សួស្តីម្ដងទៀតអ្នកទាំងអស់គ្នាថ្ងៃនេះយើងរៀនអំពី the possessive with apostrophe s ឧទាហរណ៍ Sylvia's mother ម្ដាយរបស់ Sylvia's អញ្ចឹងកាលណាមាន apostrophe s បែបនេះគឺវាមានន័យថាជាកម្មសិទ្ធិរបស់នាមនៅខាងមុខនេះម្ដាយរបស់យើងបកប្រែថាម្ដាយរបស់ Sylvia អញ្ចឹងវាជាកម្មសិទ្ធិជាមួយនឹង s apostrophe ឧទាហរណ៍ This is direct by នេះគឺជាកង់របស់ direct Annie paintings are beautiful គំនូររបស់ Annie គឺស្រស់ស្អាត The doctor's surgery is in that street អញ្ចឹងនិយាយថាបន្ទប់វះកាត់របស់វេជ្ជបណ្ឌិតគឺនៅក្នុងផ្លូវមួយនោះនៅតាមផ្លូវមួយនោះ That is the cat bowl នោះគឺជាចានរបស់សត្វឆ្មានោះជំនួយសម្គាល់សញ្ញាខ្មៅ For people and sometimes animals add apostrophe s for possession អញ្ចឹងសម្រាប់មនុស្សនិងពេលខ្លះសម្រាប់សត្វគឺយើងបន្ថែម apostrophe s សម្រាប់ការប្រើជាកម្មសិទ្ធិឧទាហរណ៍របស់ណារបស់សត្វអ្វីរបស់មនុស្សណាម្នាក់អញ្ចឹងគេនិយាយថាយើងបន្ថែម apostrophe s សម្រាប់បញ្ជាក់ថាភាពជាកម្មសិទ្ធិ possession បកថាកម្មសិទ្ធិមួយរូបភាពចូលដល់កំណត់សម្គាល់ Nude កំណត់សម្គាល់ After a singular name or noun the possessive is always apostrophe s អញ្ចឹងគេថាបន្ទាប់ពីនាមឬក៏ឈ្មោះដែលជាឯកវចនៈមួយពាក្យកម្មសិទ្ធិគឺតែងតែមាន apostrophe s ដើម្បីបញ្ជាក់ឧទាហរណ៍ This is shoe bag នេះគឺជាកាតាបរបស់ shoe អញ្ចឹង apostrophe មាន s apostrophe ហើយមាន s នឹងបញ្ជាក់ថាកម្មសិទ្ធិរបស់ shoe នេះគឺជាមនុស្សម្នាក់ឬក៏ឈ្មោះរបស់មនុស្សម្នាក់តទៀត These are shoe bag ទាំងអស់នេះគឺជាកាតាបរបស់ shoe អូខេតទៀតចំណុចខ្មៅតទៀត When the name is plural and end in s add apostrophe គេប្រាប់យើងថានៅពេលដែលឈ្មោះអ្វីមួយដែលជាពហុវចនៈមានចំនួនចាប់ពី2ឡើងពហុវចនៈ and end ហើយបញ្ចប់ in ដោយបញ្ចប់ដោយអក្សរ s យើងថែម apostrophe អញ្ចឹងថែម apostrophe នៅពេលដែលនាមឈ្មោះទាំងឡាយណាជាពហុវចនៈហើយបញ្ចប់ដោយអក្សរ s យើងថែមតែ apostrophe មួយទេឧទាហរណ៍ My parents flat is quite small ផ្ទះល្វែងពុកម្ដាយរបស់ខ្ញុំគឺពិតជាតូចខ្លាំងណាស់អញ្ចឹងធម្មតាពាក្យ parents គឺវាជាពហុវចនៈស្រាប់ហើយវាមាន s មកស្រាប់អញ្ចឹងយើងមិនបាច់ថែម s apostrophe ទេបើវាមាន s ស្រាប់បែបនេះគឺយើងគ្រាន់តែថែម apostrophe ពីលើគឺត្រឹមត្រូវហើយ The girls bedroom is upstairs មានន័យថាបន្ទប់គេងរបស់ក្មេងស្រីគឺនៅជាន់ខាងលើអញ្ចឹងពាក្យដែល girl នេះគឺវាមាន s ស្រាប់ដោយសារតែវាជាឈ្មោះនាមពហុវចនៈអញ្ចឹងវាមាន s ស្រាប់យើងគ្រាន់តែថែម apostrophe មកត្រឹមត្រូវហើយតទៀត When the name is plural នៅពេលដែលនាមគឺជានៅពេលដែលឈ្មោះនៅពេលដែលឈ្មោះគឺជានាមពហុវចនៈ but does not end in s ប៉ុន្តែវាមិនបានបញ្ចប់ដោយអក្សរ s add apostrophe s អញ្ចឹងនៅពេលដែលនាមវាឈ្មោះពហុវចនៈដែលវាមិនបានបញ្ចប់ដោយអក្សរ s ឬក៏ចុងក្រោយនៃពាក្យវានឹងវាអត់មានអក្សរ s គឺយើងត្រូវថែ apostrophe s ដូចគ្នាតទៀតឧទាហរណ៍ពាក្យ The children នេះគឺក្មេងៗអញ្ចឹងវាជានាមពហុវចនៈអញ្ចឹង
វាសរសេរមកគឺអត់មានពាក្យបញ្ចប់ដោយអក្សរ s ទេអញ្ចឹងនៅពេលដែលយើងចង់ធ្វើឲ្យវាជាបញ្ជាក់ថាភាពជាកម្មសិទ្ធិរបស់ក្មេងៗទាំងអស់នោះយើងត្រូវថែម apostrophe s អញ្ចឹងវា the children's coats are here អញ្ចឹងអាវធំរបស់ក្មេងៗគឺនៅទីនេះតទៀត the men's toilets are closed គឺថាបន្ទប់ទឹករបស់ពួកប្រុសគឺត្រូវបានបិទហើយ Emma and Paul's car is outside ឡានរបស់ Paul ហើយនិង Emma ឬក៏ឡានរបស់ Emma ហើយនិង Paul is outside គឺនៅខាងក្រៅតទៀត we use apostrophe s with charm word យើងក៏ប្រើប្រាស់ពាក្យ apostrophe s ជាមួយនឹងពាក្យដែលនិយាយពីពេលវេលាយ៉ាងម៉េច a week's holiday ថ្ងៃឈប់សម្រាករបស់សប្តាហ៍ឬក៏ថ្ងៃឈប់សម្រាកនៃសប្តាហ៍ today's weather អាកាសធាតុនៅថ្ងៃនេះឬក៏អាកាសធាតុរបស់ថ្ងៃនេះ yesterday's newspaper កាសែតរបស់ថ្ងៃម្សិលមិញអញ្ចឹងកាលណាមាន apostrophe បែបនេះយើងបកថារបស់នាមណាមួយរបស់ឈ្មោះណាមួយតទៀត and we use s apostrophe with plural term word យើងក៏ប្រើប្រាស់ s apostrophe ជាមួយនឹងពាក្យដែលនិយាយអំពីពេលវេលាពហុវចនៈឧទាហរណ៍ 2 weeks holiday ថ្ងៃឈប់សម្រាករបស់2សប្តាហ៍ប៉ុន្តែបើយើងនិយាយឲ្យស្រួលស្ដាប់គឺមានន័យថាថ្ងៃឈប់សម្រាកនៃចំនួនថ្ងៃរយៈពេល2សប្តាហ៍ឬក៏ថ្ងៃឈប់សម្រាកក្នុងរយៈពេល2សប្តាហ៍អូខេអញ្ចឹងមេរៀនយើងថ្ងៃនេះចំណុចសំខាន់គឺយើងរៀនចំណុចដែលមាន s apostrophe ឬក៏ apostrophe ហើយ s អញ្ចឹងមិនបកថាជាកម្មសិទ្ធិមើលទៅវាមានពហុវចនៈនាមពហុវចនៈនាមឯកវចនៈទីនេះវាមានដូចគ្នា s apostrophe s ខុសកន្លែងបន្តិចមើលនេះ s ហើយបាន apostrophe អញ្ចឹងនេះគឺចង់និយាយអំពីប្រើប្រាស់ s apostrophe ជាមួយនឹងពាក្យដែលនិយាយអំពីពេលវេលាជាពហុវចនៈអញ្ចឹង 2 weeks គឺវាពហុអញ្ចឹងយើងគាត់ថា apostrophe មក holiday អញ្ចឹងថ្ងៃឈប់សម្រាកនៃរយៈពេល2សប្តាហ៍នៃចំនួន2សប្តាហ៍នៃចំនួនថ្ងៃ2សប្តាហ៍អូខេអញ្ចឹងមេរៀននេះគឺចប់ត្រឹមហ្នឹងសូមអរគុណចំពោះការសិក្សាជាមួយគ្នា